អលោកអ្នកនាងជាទីមេត្រីលោកហាប់ទួចរដ្ឋលេខាធិការប្រចាំការក្រសួងវប្បធម៌និងវិចិត្រសិល្បៈបានឲ្យដឹងថាចាប់ពីដងវែងនៅខេត្តកំពង់ចាមកំពុងប្រឈមនឹងការបាត់បង់ចំណែកឯខេត្តសៀមរាបក៏កំពុងប្រឈមនឹងការបាត់បង់នៅល្ខោននិយាយល្ខោនអាពេភ្លេងក្រឹមនិងភ្លេងអារក្សលោកហាប់ទូចរដ្ឋលេខាធិការប្រចាំការក្រសួងវប្បធម៌និងវិចិត្រសិល្បៈបានលើកឡើងពីបញ្ហាប្រឈមផ្នែកវប្បធម៌អរូបីនៅថ្នាក់មន្ទីរដោយបញ្ជាក់ថាចាប៉ីដងវែងនៅខេត្តកំពង់ចាមកំពុងប្រឈមទៅនឹងការបាត់បង់ចំណែកឯខេត្តសៀមរាបប្រឈមទៅនឹងការបាត់បង់ល្ខោននិយាយល្ខោនអាពេភ្លេងក្រឹមនិងភ្លេងអារក្សលោកហាប់ទូចបានឲ្យដឹងបែបនេះនៅពេលថ្លែងរាយការណ៍ជារួមស្ដីពីវឌ្ឍនភាពនិងទិសដៅការងារវប្បធម៌និងវិចិត្រសិល្បៈសំខាន់សំខាន់សម្រាប់ឆ្នាំ2023និងឆ្នាំ2024នៅថ្ងៃទី24ខែមករាឆ្នាំ2024នៅសាលសន្និសីទចតុមុខលោកហាប់ទូចបានបញ្ជាក់ឲ្យដឹងថាមន្ទីរខេត្តសៀមរាបបានរាយការណ៍អំពីភាពប្រឈមនឹងការបាត់បង់ល្ខោននិយាយល្ខោនអាពេភ្លេងក្រឹមនិងភ្លេងអារក្សរីឯមន្ទីរវប្បធម៌ខេត្តកំពង់ចាមបានរាយការណ៍អំពីភាពប្រឈមទៅនឹងការបាត់បង់ចាប៉ីដងវែងចាប៉ីដងវែងរបស់កម្ពុជាត្រូវបានដាក់បញ្ចូលនៅក្នុងបញ្ជីបេតិកភណ្ឌវប្បធម៌អរូបីនៃមនុស្សជាតិរបស់អង្គការ UNESCO នៅទីក្រុង Addis Ababa ប្រទេស Ethiopiaកាលពីថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2016ចាប៉ីដងវែងជាឧបករណ៍តន្ត្រីវ័យចំណាស់មួយរបស់កម្ពុជាដែលជាឧបករណ៍ដែលមានឆ្លាក់នៅលើជញ្ជាំងប្រាសាទអង្គរវត្តផងដែរចាប៉ីអាចលេងអមជាមួយបទចម្រៀងព្រមទាំងអាចច្នៃប្រឌិតនិងបង្កើតបទថ្មីៗដោយខ្លួនឯងទៀតផងបទចម្រៀងចាប៉ីជាទូទៅរៀបរាប់អំពីរឿងបុរាណឬរឿងអប់រំខ្លីៗដល់ប្រជាជនពីគុណធម៌និងវប្បធម៌ជាដើមនៅក្នុងឱកាសនោះដែរលោកស្រីបណ្ឌិតសភាចារភឿងសកូណារដ្ឋមន្ត្រីក្រសួងអវបធរនិងវិចិត្រសិល្បៈបានលើកឡើងថានៅក្នុងសន្និបាតនេះលោកស្រីនឹងចូលរួមដោយផ្ទាល់ជាមួយមន្ត្រីក្រសួងដើម្បីពិនិត្យជជែកពិភាក្សារឿងដំណោះស្រាយនិងកំណត់ទិសដៅការងារអាទិភាពសម្រាប់រយៈពេលខ្លីមធ្យមនិងវែងជាពិសេសគោលដៅនៃសមិទ្ធផលរំពឹងទុកសម្រាប់ឆ្នាំ2024